សូមរំទានពរគុណបងប្អូនទាំងអស់គ្នាតាមបណ្ដាញ Facebook និង YouTube អរគុណព្រះអង្គនៅក្នុងរាត្រីបុណ្យរំលងនេះយើងកំពុងតែទទួលទានណាទទួលទានឈាមដែលបានអាំងហើយនឹងបន្លែល្វីងហើយនំប៉័ងអត្តបែណានំប៉័ងអត្តបែយើងបានធ្វើផ្ទាល់ដៃដែរហើយមកដល់ពេលនេះយើងកំពុងតែបន្តការងារហ្នឹងសូមរំទានពរណាយើងអស់ឈាមមួយហើយហើយយើងនៅតែអាការៈខាងក្នុងទេនេះអូខេហើយនេះហើយយើងចាប់ដើមកំពុងតែជា2ចិត្តអស់ទៀតហើយសូមរំទានពរហើយអរគុណព្រះអង្គមែនទែនហាឡេលូយ៉ានេះយើងបន្ថែមកន្លែងនេះអរគុណព្រះអង្គហាឡេលូយ៉ាគុណព្រះអង្គនេះអ្នកដែលគេដុតនំប៉័ងណាជៀនអត់តាន់ទេបាទជៀនមិនតាន់ទេអរគុណព្រះអង្គឆ្ងាញ់មែនណាបាទហ្នឹងហើយហ្នឹងហើយហើយអត់មានអីសោះមើលមើលឆ្ងាញ់មែនតើហ្នឹងហើយហើយសួរថាមានគ្រឿងមានក្រៅអីទេអត់មានទេអញ្ចឹងទៅពេលណាពពោព្រះអង្គអស្ចារ្យអញ្ចឹងឃើញហ្នឹងអរគុណព្រះអង្គអស់មែនអឺហ្នឹងហើយហ្នឹងហើយហ្នឹងហើយចឹងតែថាយើងជៀនផងក្តៅផងអាំងផងញ៉ាំផងអាហ្នឹងមិនត្រូវអរគុណព្រះអង្គមែនតើហាឡេលូយ៉ាសូមថ្វាយសិរីអរដល់ព្រះហើយធាតុអាកាសនៅថ្ងៃនេះក៏រៀងលះហើយបន្តិចបន្តិចខ្យល់បក់រំភើយអរគុណព្រះអង្គសូមឡងទានពរអាមែនចុះមកចុះមកហ្នឹងហើយនេះបាទអស់ដាបដាហើយជូរម្រេចមកលេងភ្លែមកម៉ាក់ណ៎នេះម៉ាក់ណ៎នេះដែរហ្នឹងគេអូយមកមកហើយម្នាក់ម្នាក់តើសារតាឆ្ងាញ់គ្រប់គ្នាហើយឈិតអស់ទី2ហើយបានចឹងបងចាំហាឡេលូយ៉ាគុណព្រះអង្គសូមប្រងប្រទានពរទាំងអស់គ្នាហើយបើយើងមើលបរិយាកាសនៅថ្ងៃនេះគឺសំស្របមែនតែនណាលោកគ្រូអ្នកគ្រូគាត់បានដាក់ជាភ្លើងហើយភ្លើងសូឡាផងភ្លើងអំពូលផងដើម្បីរៀបចំឲ្យមានកម្មវិធីនេះបានកើតឡើងអរគុណព្រះអង្គហើយព្រះអង្គនឹងប្រទានពរដល់ក្រុមគ្រួសារគាត់ហាឡេលូយ៉ាសូមថ្វាយសិរីអរដល់ព្រះអរព្រះគុណព្រះអង្គហាឡេលូយ៉ាអាមែនអរព្រះគុណទ្រង់អរព្រះគុណព្រះអង្គអាមែនហើយយើងបន្តការងារនេះរហូតទាល់តែចប់ហើយសល់ប្រមាណយើងនឹងដុតចោលយើងអត់ទុកទេអ្វីដែលយើងអាចហូបទទួលទានបានយើងហូបហើយបើសិនជាសល់មិនអាចដល់មន់រងាវទេអាមែនអញ្ចឹងសូមប្រងប្រទានពរទាំងអស់គ្នាក្នុងព្រះនាមនិងព្រះគុណដ៏គួរបំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនហើយការដកពិសោធន៍នៅថ្ងៃនេះគឺពោពេញទៅដោយអំណរហើយសប្បាយណាស់អរព្រះគុណព្រះអង្គក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងនឹងជួបគ្នានៅវគ្គក្រោយទៀតហាឡេលូយ៉ាអរគុណព្រះអង្គ